ជាការឪថាអញ្ចឹងត្រូវនេះមកក្អែឡើងចង់មកតោនេះហ្នឹងព្រោះទៅអូយប្រើចេះថែហ្មងណា អើនិយាយអញ្ចឹងកុំព្យូទ័រខ្ញុំនៅណា កុំព្យូទ័រខ្លួនឯងទុកឲ្យមីកាពៅយកទៅបោះជូតសម្អាតលាងទឹកអីហើយ អើនិយាយលេងសើចនិយាយម៉ែហ្នឹងកុំព្យូទ័រខ្ញុំណាហើយថាថ្ងៃអាទិត្យទៅបានដេកលេងនៅផ្ទះស្រួលឲ្យដេកដល់ថ្ងៃចតិតក្តិតអីអញ្ចឹងណាថានេះគ្មានអីព្រោះតែពេលដេកក៏បានហ្មងមួយអាទិត្យមានថ្ងៃអាទិត្យម្ដងបានសមាអានេះអត់បានសមាឲ្យនៅឆ្លៀតធ្វើការងារទៀតអើជីវិតអើយជីវិតថ្ងៃអាទិត្យអញ្ចឹងចាអត់អីទេចាចាចាទៅដល់ហើយអីការងារទុកម្ដុំសិនណា Oh no! ចាហ្នឹងហើយ អើយមេឃអានិយាយពីក្តៅក្តៅដល់សូហ្មងមេឃអាគ្មានខ្យល់គ្មានអីមិនតិចសោះអាតង្ហាហ្នឹងក៏វាខូចទៀតអើយអីនោះវាខ្ញប់នោះការងារការងារឲ្យធ្វើដើរទៅណាទុកកុំព្យូទ័រចោលទៀតនោះទុកចោលណាលួចទៅបាត់ទៅនោះវាទៅណាវាទៅអីកូននឹងអញ្ចឹងមែនណាកូនអស់នឹងមែនអើយទុកកុំព្យូទ័រចោលអត់ចេះយកទុកយកអីសោះអើយប្រើដូចចេះថែមចេះអីទេកូនអស់ហ្នឹងឲ្យសិតតែដីត្មងណាមើលសិតដីអត់ចេះលាងទឹកលាងអីចេញងាប់អើយប្រើប្រើដល់ថ្នាក់ហ្នឹងនេះកូនហ្នឹងនេះឲ្យសិតតែដីងាប់ចឹងបានវាប្រើរបស់អីមិនចេះមិនចេះមិនចេះនៅបានយូរដូចគេហ្នឹងណាខ្ពៅសិនឲ្យខ្ពៅយកទៅលាងទឹកចេញម្ដងខ្ពៅអើយអើយខ្ពៅ ចា អឺមិនបន្តិចកូន ទៅឲ្យចាំផ្លែតហេចាំហ្នឹងណាកុំទៅណាចោលអញឲ្យអញហាញ់ផ្លែត អើយឈឺចកេះណាអើយយើងមួយចាស់ទៅឈឺចកេះឈឺចង្គង់អើយយ៉ាប់ ហើយនឹងឪ អឺនេះកូនកុំព្យូទ័រចាយឯងនេះហើយរួចអត់លាងអត់អីទេទុកឡើងកខិច Oh មើល no! សិតតែដីឃើញទេ ឃើញតែបើឃើញមែនបើមិនចាយបើមិនចាយតែខ្ញុំមិនប្រាប់ខ្ញុំតែបើខ្ញុំដឹងយូរហើយ យកទៅលាងឲ្យវាបន្តិចទៅមើលសិតតែដីទេអី អីឪកុំព្យូទ័រដូចដែរឡើងលាងខោចា អេឡានម៉ូតូមិនកូនគេនៅលាងណាហើយកូនឯងកុំព្យូទ័រយើងប៉ុណ្ណឹងមិនលាងអាមិនឃើញវាប្រឡាក់ដីកូនឯងឃើញទេយកទៅលាងចេញឲ្យស្អាតទៀត អីចឹងឲ្យខ្ញុំទៅលាង អើលាងងអុចកុំភ្លេចដាក់ហាលអីផងណាកូន អើយដឹងហើយឪនិយាយច្រើនណាស់ដូចគេដឹងចឹង អេអើយគ្រាន់តែប្រាប់តើខ្លាចវាភ្លេចហ្នឹងណាភ្លេចហាលរបស់គេសើមជោគទៅធ្វើម៉េចអេកូននេះគ្រាន់តែប្រាប់ហ្នឹងក៏មិនបានដែរ ជាតាឪថាអញ្ចឹងត្រូវនេះមកក្អែឡើងចង់មកតោនេះហ្នឹងព្រោះទៅអូយប្រើចេះថែហ្មងណាអើយ អើមកស្មាននឹងពីខាងហ្នឹង អើឪសម្រាប់នឹងយូរដែរហើយកូនឯងទៅមកពីណា អូខ្ញុំមកប្រជុំមិត្តភក្តិខ្ញុំខាងនោះបន្តិចហ្នឹងណាអើនិយាយអញ្ចឹងកុំព្យូទ័រខ្ញុំនៅណា អឺកុំព្យូទ័រកូនឯងទុកឲ្យមីកាពៅយកទៅបោះជូតសម្អាតលាងទឹកអីហើយយកទៅមិញហ្នឹងណា អើនិយាយលេងសើចនិយាយម៉ែហ្នឹងកុំព្យូទ័រខ្ញុំណាឥឡូវមីកាពៅនៅណា មីមីកាពៅវានៅលាងនោះកូនឯងទៅមើលវាទៅ អូឲ្យលេងមែនតើណាចាលេងមែនតើណាខ្ញុំទៅសិនហើយ កាលណារឿងលួយគេនោះតែម៉ូតូរបស់ខ្លួនឯងទៀតអត់ទៅ កាពៅពីណាកុំព្យូទ័រអញ កុំព្យូទ័រចាឯងនឹងដាក់ហាល ហាលីណា ស្នួរ អើយ ស្អីខ្ញុំចេះឆ្ងល់អញ្ចឹងសោះធ្វើដូចផ្ទះផ្អែផ្អើអឺប្រហែលជាគាត់រំភើបហើយមកទៅ ហាលដូចក្អែកអីហ្នឹង Oh no! អូ No! ឆាប់ហើយឪឪមួយមីកាពៅលេងណា No!